សូមចុច Subscribe, Like, សញ្ញារូបកណ្ដឹងនិង Share ដើម្បីទទួលបានវីដេអូថ្មីទៀតសូមអរគុណសូមស្វាគមន៍មកកាន់ Channel សងអិញមានបង្រៀនគណិតវិទ្យាមេរៀននិងលំហាត់វិញ្ញាសាគណិតវិទ្យាតោះថ្ងៃនេះយើងទៅកាន់លំហាត់បន្តទៀតអ្នកនរអស់គ្នាតោះអញ្ចឹងលំហាត់បន្តគណនាលីមីតនៃអនុគមខាងក្រោម1លីមីតអិកតរបុកអណ្ណនឫសនៃអិកការ៉េដក 3x + 7 ដកឲ្យឫសនៃអិកការ៉េដក 9x + 4លំហាត់ទី2លីមីតនៃអិកតរបុកអណ្ណនឫសនៃ x + ឲ្យឫសនៃ x + ឲ្យឫស x ដកឲ្យឫសនៃ x ដកឫស x ហ្នឹងលីមីតទី2ចំពោះលីមីតទី3លីមីតនៃអិកតរបុកអណ្ណន2x + 3ដកឲ្យឫសការ៉េនៃ 4x អូ x ការ៉េដក 6x + 1លីមីតទី4លីមីត x កត្របូកអណ្ណនឬគីបនៃ x គីបបូក 4x ការ៉េបូក1ដកឲ្យ x + 2លីមីតទី5លីមីត x កត្របូកអណ្ណននៃលិនកតា 2x + 1ដកឲ្យលិននៃ x + 2លីមីតទី6លីមីតនៃ x ខិតត្របូកអណ្ណននៃ 2x + 1ដកឲ្យ2លិននៃ 2r / x + 1ចំណែកឯលីមីតទី7លីមីត x ខិតត្របូកអណ្ណន x លិនកតា x + 1ដកឲ្យលិន x ចំណែកលីមីតទី8លីមីត x ខិតត្របូកអណ្ណនឫសការ៉េនៃ x ការ៉េ + 4xដកឲ្យឫសនៃ x ការ៉េដក 4x លីមីតទី9លីមីត x ខិតត្របូកអណ្ណនឬ x + 2លើ x អូការ៉េដកឲ្យ x ដក2លើ x អូការ៉េលីមីតទី10 x ខិតត្របូកអណ្ណនឬការ៉េនៃ 4x ការ៉េ + 7x ដកឲ្យឫសនៃ 4x ការ៉េដក 5x អញ្ចឹងលីមីតទាំងអស់នេះសិតតរៀងទាំងបូកអណ្ណនដកអណ្ណនអញ្ចឹងរៀងមិនកំណត់អញ្ចឹងដើម្បីដោះស្រាយលីមីតដែលមានរៀងមិនកំណត់បូកអណ្ណនដកអណ្ណនជំហានទី1យើងត្រូវគុណសន្សំឆ្លាស់ឬកន្សំបំពេញភាគយកឬភាគបែងរួចហើយទាញទៅក្រេទាញទូដែលទាញភាគយកនិងភាគបែងដែលមានទៅក្រេខ្ពស់ជាងគេជាផលគុណកតារួមជំហានទី2សម្រូភាគយកនិងភាគបែងនឹងកតារួមជំហានទី3គណនាប្រភេទនៃលីមីតថ្មីយើងមានតែ3ជំហានដូចលីមីតរៀងបូកអណ្ណនលើរៀងអណ្ណនលើអណ្ណនដែរអ្នកទាំងអស់គ្នាតោះអញ្ចឹងយើងទៅធ្វើចម្លើយលីមីតទី1ដល់លីមីតទី5ទាំងអស់គ្នាអ្នកទាំងអស់គ្នាតោះអញ្ចឹងយើងតាមបន្តអញ្ចឹងចម្លើយនៃលីមីតទី1និងទី5អញ្ចឹងលីមីតទី1លីមីតទី1នៃអិចខត្របុកអណ្ណននៃឬការ៉េ x ស្វាយគុណ2ដក 3x + 7ដកឲ្យឫសនៃ x ស្វាយគុណ2ដក 9x + 4អញ្ចឹងពេលយើងជុះចូលទៅរៀងអានេះឃើញអណ្ណនអានេះឃើញដកអណ្ណនអញ្ចឹងរៀងមិនកំណត់រៀងបូកអណ្ណនដកអណ្ណនអញ្ចឹងដើម្បីដោះស្រាយលីមីតទាំងបូកអណ្ណនដកអណ្ណនខ្ញុំបានប្រាប់ឲ្យអ្នកទាំងអស់គ្នាស្ដាប់ហើយមិញហ្នឹងអញ្ចឹងទី1យើងត្រូវគុណនឹងកន្សោមដោយសារនេះជាដេក្រេទី2អញ
ចឹងបើវាជា degree ទី2អឺឬទី2វាជារឹសទី2អ្នកនរគ្នាកន្លែងហ្នឹងខ្ញុំទោះរឹសទី2អញ្ចឹងយើងត្រូវនឹងយើងត្រូវគុណនឹងកន្សោមឆ្លាស់ទាំងអស់គ្នាអញ្ចឹងយើងគុណកន្សោមឆ្លាស់វាដោយសារតែយើងមានណាគុណនឹងសោមឆ្លាស់គឺគុណនឹងអាកន្លែងនេះបូកមកនេះកន្លែងរូបមុនដកហ្នឹងទៅជាបូកវិញយល់ទេអញ្ចឹងដោយសារយើងមានកតាយើងបើយើងនិយាយពី A B យើងអានេះវា A ដក B ហើយអញ្ចឹងយើងនៅខ្វះទូ A បូក B អញ្ចឹងយើងមកយើងគុណនឹងទូនៃ A បូក B មកឲ្យចូលរូបមុន A ការ៉េដក B ការ៉េតោះនេះយើងបាននេះអញ្ចឹងស្មើលីមីត x ខត្របូក anon ឬនៃx ការ៉េដក 3x បូក 7 o ការ៉េដកឲ្យរឹសនៃ x ការ៉េដក 9x បូក 4 o ការ៉េនៅលើរឹសនៃ x ការ៉េដក 3x បូក 7 បូកឲ្យរឹសនៃ x ការ៉េដក 9x បូក 4 ឃើញទេអញ្ចឹងយើងត្រូវគុណទូយើងគឺទូខាងបូកវិញគឺរឹសនៃ x ការ៉េដក 3x បូក 7បូកឲ្យរឹសនៃ x ការ៉េដក 9x បូក 4 អញ្ចឹងយើងត្រូវគុណនឹងកតាភាគបៃនឹងភាគយកយើងអញ្ចឹងពេលយើងគុណទៅយើងបានរូបមុន a ការ៉េដក b ការ៉េយល់ទេអ្នកនរគ្នាកន្លែងហ្នឹង a ការ៉េដក b ការ៉េយើងបានរូបមុនយើងគឺចូល a ការ៉េដក b ការ៉េនេះហើយ a ការ៉េដក b ការ៉េហ្នឹងយើងចូលរូបមុនយើងដើម្បីចេញពីឫសយើងដើម្បីបំលែងវាចូលរូបមុនហ្នឹងចេញពីឫសអ្នកនរគ្នាចេញពីឫសអញ្ចឹងយើងបានមកបន្តតែនេះយើងចេញពីរឺមកយើងបានសរ x ការ៉េដក 3x បូក 7 អញ្ចឹងនេះយើងចេញពីរឺមកបានដកកតានៃ x ការ៉េដក 9x បូក 4 វិញហើយនេះយើងដោយសារតែយើងមើលភាគបាយយើងនេះអាទូខាងមុខយើងគឺជា degree ទី2អញ្ចឹងយើងទាញ x ការ៉េជាផលគុណកតារួមទូមួយមកចំណែករឺសអាកន្លែងទី2នេះយើងទាញ x ការ៉េនេះជាផលគុណកតាដែរយើងទាញមកខាងមុខឲ្យមកដើម្បីឲ្យចេញពីរឺសនេះបានយល់ទេអ្នកនរគ្នាអញ្ចឹងយើងបាននេះនេះយើងបានអានេះយើងចេញពីរឹសមកអាន x ការ៉េដក 3x បូក 7 នេះយើងចេញពីរឹសមកដក x ការ៉េដក 9x បូក 4 នៅលើអានេះយើងទាញ x ការ៉េទៅយើងទូទី1យើងសល់1ដោយសារមាន x ការ៉េស្រាប់ហើយអញ្ចឹងទូទី2យើងនៅសល់ដក3លើ x ដោយសារតែទូទី2យើងវាមាន x 1អញ្ចឹងនៅសល់ x 1ប្របែងបើយើង x ការ៉េបូកឲ្យទូនេះមាន x ទេអញ្ចឹងវាបូកឲ្យ7លើ x ការ៉េបូកបូកនៅក្រៅរឹសនេះមែននៅក្នុងរឹសទេអ្នកនរគ្នាបូកឲ្យរឹសនៃ x ការ៉េកតានៃ1នេះដូចគ្នាមិញដែរកន្លែងហ្នឹងដូចយើងនិយាយខាងមុខមិញហ្នឹង1ដកឲ្យ9លើ x បូកឲ្យ4លើ x ការ៉េរួចហើយដែលដោយសារតានេះ x ការ៉េអញ្ចឹងយើងចេញពីរឹសបានយើងចេញពីរឹសទៅចេញអានេះវា x ការ៉េចេញពីរឹសការ៉េបាន x អានេះគេចឹងដែរចេញ x ការ៉េចេញពីរឹសមកបាន x ដែរអញ្ចឹងយើងទិញ x ជាផលគុណកាតាដោយសារតែក្រេខ្វើជាងគេគឺ x អញ្ចឹងយើងទិញ x ជាផលគុណកតាចេញពីរឹសនេះដោយសារនេះការ៉េចេញពីរឹសមកបាន x អញ្ចឹងយើងទិញ x ជាកតាចេញអ្នកនរគ្នាអញ្ចឹងចំណែកនេះយើងគុណពលាតមកអញ្ចឹងអានេះមាន x ការ៉េហើយអានេះគុណទៅបានដក x ការ៉េមិនដាច់អានេះរួចហើយយើងគុណពលាតមកអានេះអញ្ចឹងអានេះដកគុណដកបានបូក 9x បូក 9x ដក 3x វាស្មើ 5x ព្រោះនេះបូកធំជាងដកហើយនេះយើងគុណមកវាបានដក4ដក4បូក7នឹងសបូក3អ្នកទាំងគ្នាអញ្ចឹងយើងបន្តទៀតនេះយើងបានប៉ុណ្្នឹងមកអានេះនឹងស 6x អ្នកទាំងគ្នាកន្លែងហ្នឹងអញ្ចឹងដក 3x បូក 9x នឹងសបូក 6x កន្លែងហ្នឹងអ្នកទាំងគ្នាអញ្ចឹងយើងបាននេះយើងបាននេះអញ
ចឹងគេថា 6x យើងទាញ x ជាកត្តាចេញនៅសល់6បូកឲ្យ3លើ x ដោយសារតែ3មិញយើងធ្វើមិនទេសល់3ចឹងអានេះយើងទាញ x ជាកត្តាអូអ្នកទាំងគ្នាបាត់ x1 ហើយចុះ x បន្តិចដាក់ចុះតម្លៃ x1 មកនេះឡើង x អរគ្នារួចហើយយើងមើលទាំងអស់គ្នាទៀតចានេះវាមាន x ដូចគ្នាចឹងយើងសម្រួល x ចោលមកហើយ limit យើងខិតទៅរកបូកអណ្ណនចឹង3លើ x វាស្មើនឹង3លើអណ្ណន3លើអណ្ណនស្មើ0ចឹងចំនួនពុតលើអណ្ណនស្មើ0ចានេះក៏ចឹងដែរចឹង3លើអណ្ណនស្មើ0 7លើអណ្ណនក៏ស្មើ0 9លើអណ្ណនក៏ស្មើ0ហើយ4លើអណ្ណនក៏ស្មើ0ដែរអ្នកទាំងអស់គ្នាចឹងយើងនៅសល់តែរឹស1បូកឲ្យរឹស1ចឹងរឹស1ចេញពីរឹសមកវាបាន1ហើយនេះរឹស1ចេញពីរឹសមកបាន1ហើយយើងសម្រួលនេះ x នឹងចោលទៅដាច់ហើយនៅសល់តែ6អញ្ចឹង6នៅលើ1បូក1នេះអរគ្នានេះយើងបាន6នៅលើ1បូក1អញ្ចឹង6នៅលើ1បូក1បាន2 2 6ចែកនឹង2បាន3ចម្លើយយើងឃើញទេអរគ្នានឹងចម្លើយយើងលីមីតយើងស្មើ3ចំណែកឯលីមីតទី2តោះលីមីតទី2 x ខាត់រ៉បូកអណ្ណនឬនៃឬx បូកឲ្យរឹសនៃ x បូកឲ្យរឹស x ដករឹសនៃ x ដករឹស x អញ្ចឹងពេលយើងជួសចូលទៅលីមីតយើងគឺរៀងបូកអណ្ណនដកអណ្ណនតរាយតែអ្នកនរគ្នាអញ្ចឹងដើម្បីដោះស្រាយលីមីតដែលមានរៀងបូកអណ្ណនដកអណ្ណនយើងប្រាប់ដកដែរដែរដូចលំហាត់ខាងលើដូចមិនអញ្ចឹងយើងទី1ជំហានទី1យើងត្រូវគុណកន្សោមឆ្លាស់ឬកន្សោមពេញភាគយកភាគបែងរួចហើយទាញដក្រេខ្ពស់ជាងគេរវាងភាគយើងភាគបែងជាផលគុណកតារួមជំហានទី2សម្រួលផលគុណកតារួមរវាងភាគយើងភាគបែងជំហានទី3គណនាប្រភេទនៃលីមីតថ្មីដែលយើងសម្រួលបាននោះហើយយើងគ្រាន់គណនាទៅឃើញចម្លើយយើងអញ្ចឹងយើងធ្វើបន្តមកដូចគ្នាដែរហ្នឹងក៏យើងគុណនឹងកន្សោមឆ្លាស់ដែរអ្នកនរគ្នាដោយសារតែយើងមើលនេះមកដុំនេះយើងចាប់ទុកជាតួ A យើងតួ a យើងគឺរឹសនៃ x បូកឲ្យរឹសនៃ x បូកឲ្យរឹសនៃ x ឃើញទេក្រោមរឹស3ដងកន្លែងហ្នឹងអញ្ចឹងវាមានដកអញ្ចឹងអានេះ a យ៉ាង a ដក b អញ្ចឹង b យើងគឺរឹសនៃ x ដករឹស x ឃើញទេហ្នឹង b យើងអញ្ចឹងយើងនៅខ្វះតួ a បូក b វិញដូចខាងលើដែរអញ្ចឹងយើងបានមកនេះតួ a បូក b យើងគឺគ្រាន់តែនេះអានេះតួ a យើងគ្រាន់ដូរសញ្ញាដកទៅជាបូកវិញមកយើងបានអូការ៉េហ្នឹងបានអូការ៉េទៅមិនចេញពីរឹសបានបងប្អូនគ្នាកន្លែងនេះនឹងអូក្រេនឹងចេញវារឹសបានឃើញទេនេះយើងបាននេះឃើញទេបងប្អូនគ្នាអញ្ចឹងយើងបានស្មើលីមីត x ខាត់រ៉បូកអណ្ណននៃរឹស x បូកឲ្យរឹសនៃ x បូករឹសនៃ x អូការ៉េឃើញទេម្ដុំអូការ៉េវាចូលរូបមុន a ការ៉េដក b ការ៉េស្មើ a ដក b កតា a បូក b អញ្ចឹងចំណាយទូ b ក៏ដូចគ្នាដែរបាន b ការ៉េអញ្ចឹងយើងបានរឹសនៃ x ដករឹស x អូការ៉េឃើញទេអរគ្នារួចហើយយើងចេញពីរឹសមកនេះការ៉េនេះរឹសការ៉េសម្រួលនឹងស្វ័យគុណការ៉េដាច់ចានេះរឹសការ៉េសម្រួលស្វ័យគុណការ៉េក៏ដាច់ដែរអ្នកនរគ្នាចំណែកឯភាគបាយយើងដោយសារតែភាគបាយយើងនេះជាងមួយនេះអញ្ចឹងយើងអានេះវាមានអា x អញ្ចឹងយើងទាញ x ជាកតាមកកន្លែងទាញ x ជាកតាមួយសិនមកចំណែកនេះក៏យើងទាញ x ជាកតាដែរនេះតួទី1យើងទាញ x ជាកតាភាគបាយយើងតួទី2ក៏យើងទាញ x ជាកតាដែរនៅកន្លែងហ្នឹងអញ្ចឹងយើងបាននេះនេះយើងបានចេញពីរឹសមកបានប៉ុណ្្នឹងសិនមកហើយនឹងរក្សាត្រាយសិនទៅបាយដូចហើយយើងទាញមកអានេះយើងធ្វើមន្តីភៈយកយើងសិនមកអានេះ x អានេះដក x យើងដាច់ឃើញទេ
ចឹងយើងមើលភាគយកយើងដោយសារតែនេះទូចុងក្រោយយើងមានឫស x ចឹងយើងមើលទូនេះទូយើងក៏មានឫស x ដែរកន្លែងហ្នឹងគឺឫសនៃ x បូកឲ្យឫស x ចឹងយើងទាញឫស x ជាផលគុណកតាមកកន្លែងយកយើងចំណែកភាគបៃយើងក៏ទាញឫស x ជាផលគុណកតាដូចគ្នាដែរដោយសារតែអានេះយើងអាចទាញឫស x ចេញបានអានេះក៏យើងអាចទាញឫស x ចេញបានដែរកន្លែងខាងបូកក្រោយវានេះយើងបានបន្តមកនេះនេះយើងទាញឫស x ចេញមកបានឫស x កតានៃឫស1បូកឲ្យឫស x នៅលើ x បូក1ដោយសារយើងទាញឫស x ជាផលគុណកតាចំណែកភាគបៃយើងក៏ទាញឫស x ជាផលគុណកតាដែរអញ្ចឹងពេលយើងទាញឫស x ជាផលគុណកតាកន្លែងនេះកន្លែងនេះអញ្ចឹងយើងទាញឫសយើងពេលយើងទាញឫស x ជាផលគុណកតាយើងបានអត់ចេះបាន1នៅក្រោមឫសត្រៃអ្នកទាំងអស់គ្នាកន្លែង1បូកឲ្យឫសនៃx បូកឲ្យឫសនៃ x នៅក្រោមភាគបៃរួមវាគឺ x ឃើញទេនេះក្រោមភាគបៃរួមវាគឺ x នេះកន្លែងហ្នឹងចំណែកទូទី2យើងទាញឫស x ចេញទៅបានឫសនៃ1ដកឲ្យឫស x នៅលើ x រួចហើយអ្នកទាំងអស់គ្នាយើងសម្រួលឫស x ចោលមកយើងបាននេះយើងបានឫស x នេះយើងសម្រួលឫស x ចោលណាយើងសល់ limit x ក្រោបបូកអណ្ណនៃឫសនៃ1បូកឲ្យឫស x នៅលើ x បូក1នៅលើឫសនៃ1បូកឲ្យឫសនៃ x បូកឫស x នៅលើ x បូកឲ្យឫសនៃ1ដកឫស x នៅលើ x រួចហើយយើងចាំទេអ្នកទាំងអស់គ្នានេះកន្លែងនេះឫស x នៅលើ x នេះដោយសារតែឫស x នេះវាចេញមកវាតូចជាង x អញ្ចឹងមានន័យថាម្ដុំហ្នឹងស្មើ0នេះនេះមានន័យថាឫស x តូចជាង x អញ្ចឹងស្មើ0 0អានេះគឺអញ្ចឹងដែរអញ្ចឹងឫស x បូកឫស x នៅលើ x នេះគឺស្មើ0ដែរម្ដុំហ្នឹង0ចំណែកម្ដុំនេះក៏0ដែរអ្នកទាំងអស់គ្នា0ដែរនេះនិយាយចាំមក0ហ្នឹងកន្លែងហ្នឹងឲ្យតែឃើញឫស x នៅលើ x ស្មើ0ហើយ limit cut draw បូកអណ្ណអ្នកទាំងអស់គ្នាអញ្ចឹងយើងបាន0អានេះ0អានេះក៏0ដែរអញ្ចឹងយើងសល់តែឫស1បូក1ចំណែកឯភាគបៃយើងសល់ឫស1បូកឲ្យឫស1អញ្ចឹងឫស1យើងចេញឫស1ចេញពីឫសមកបាន1ត្រៃហ្នឹងអ្នកទាំងអស់គ្នាគ្មានប្រែប្រួលអី1អញ្ចឹងយើងបាននេះយើងបានបន្តទៀតនេះយើងបាន1បូក1នៅលើ1បូក1អញ្ចឹងចម្លើយយើងសរុបចុងក្រោយ1បូក1បាន2អញ្ចឹងភាគបៃយើងក៏1បូក1ដែរស្មើ2ដែរយើងសម្រួលទៅ2សម្រួល2មាន2ចែក2ស្មើមួយចម្លើយយើងចុងក្រោយអូខេចំណែកឯលីមីតទី3អ្នកទាំងអស់គ្នាតោះមើលលីមីតទី3អញ្ចឹងលីមីតទី3 x ក្រោបបូកអណ្ណនៃ 2x បូក3ដកឲ្យឫសនៃ 4x ការ៉េដក 6x បូក1អញ្ចឹងពេលយើងជួសចូលទៅលីមីតនេះក៏ដូចគ្នាដែររៀងបូកអណ្ណដកអណ្ណត្រាយតែរៀងមិនកំណត់អញ្ចឹងរៀងមិនកំណត់យើងត្រូវដោយសារតែអានេះជាដេក្រេទី2ឫសវាឬដេក្រេទី2អញ្ចឹងយើងត្រូវនឹងគុណយើងត្រូវគុណនឹងកន្សោមឆ្លាស់អ្នកទាំងអស់គ្នាគុណកន្សោមឆ្លាស់មកនេះអានេះយើងចាប់ទុកជាតួ a យើងគឺ2x + 3ជាតួ a ចំណែកតួ b យើងគឺឫសនៃ 4x ការ៉េដក 6x + 1ឃើញទេដូចហើយយើងគុណមកនេះយើងបានលីមីត x ក្រោប + អណ្ណនៃ 2x + 3ស្វ័យគុណ2ដកឲ្យឫសនៃ 4x ការ៉េដក 6x + 1អូការ៉េនេះអូការ៉េសម្រួលឫសទៅដាច់នេះរួចហើយនេះយើងប្រើរូបមុន a + b អូការ៉េនេះអ្នកទាំងអស់គ្នាមានចាំរូបមុន a + b អូការ៉េទេ a + b អូការ៉េស្មើ a ការ៉េបូកឲ្យ2ដង ab + b ការ៉េឃើញទេហ្នឹងរូបមុនយើងចំណែកភាគបៃនេះយើងគួរតែដូរសញ្ញាបន្តិចមកយើងនៅខ្វះតួ a + b អញ្ចឹងយើង a យើងគឺ 2x + 3 ចំណែកហើយរូបមុនបូកគឺបូក
bây giờ cứ rư này 4x cà rê đó 6x bốc mùi vinh rư hay dân mươi dân thua màn thi do dân sân máu nè bây giờ thua màn thi này nhưng bà này phía do dân anh ấy dân châu muốn chấn việc bàn pi pi x o cà rê pi x o cà rê xóa 4x cà rê bốc ao chấn ai dân bàn pi đoan a bê a dân cứ pi x pi côn nâng bê dân cứ bầy pra mùi côn mê côn mê pi tiếp bán đọc pi bố gọi bay cái đấy nhất bay cái đấy smart thập bùn hơi à nếu dương con à nếu dương trên bị rừng máu bán bùn ít cái đấy đọt là mùi ít bột mùi rồi hết dương con nhà đọt cho máu bán đọt bùn ít cái đấy bột ở là mùi ít đó mùi bình rồi hai phía bài dương ra tại ai dương ở miền bài pro phía bài dương cứ phần năng tại ai rồi hết dương tụi mơ phía dơ dương mình to tết ra xa tại phía dơ dương thua màn thì nãy là thua bàn chẳng là sao nếu dân thua ba này chẳng bốn x cà rế đọc bốn x cà rế đã chờ thế này chẳng là đấy bốn đọc bị x bốn phần mũi x bán đọc bầy x chẳng là đấy dân ba là phần bốn đọc mũi là sáu phần bầy à đưa hai dân mưa phía bay dân đòn chẳng là sao ta dân mưa phía bay dưới anh ấy dân ai trên x cà rế chia cả ta rù mó hay trên chữ rù mó bán x chẳng dân tư hay mưa ta mặt đông của anh tụ a dưới vì mình x chẳng dân tích x chia hoặc con cả ta rù chữ ba này nè thì x chia phần con cái ta đúng ba này chẳng limit này x cái tao bốc ở nón bạn bây giờ dương đọc bảy x bốc bốc ao ấy đọc bảy là lỡ dương tiền x chia cái ta so với bốc ở bảy lượt x chấm này ai tu ti pi dương rư này x cái rẻ dương tiền x cái rẻ trên chia cái ta chẳng so bốn độ ở phần mùi lượt x bốc mùi lỡ x cá rẻ rồi hết x cái rẻ này dương trên vi rư hỏi thời dương chập chia phần con cá ta dừng trên vi rưu ta ta là không biết chưa rưu bỏ về tại đây là chỗ được một đồng nâng anh ấy dừng trên vi rưu máu bán sợ bán ịch chẳng hãy rưu hay dừng mưu phía rơi dừng là sao ta miền ịch đá chẳng dừng tình ịch chia cả ta rù mà hơi máu rồi dừng tình được kết vô chân kết chia phòng người ta là đời xa ta phía rơi dừng cư miền ịch tê ịch sạch con mùi chẳng ấn được kết đặc vô chân kết cư ịch sạch con mùi nâng chẳng nhìn tiếng chia phòng con cả ta mà được bán này bán to à này dừng bán phần này chẳng mà limit x cái tập bộ non này x cái ta đọc bảy bộ ở bảy lứa x chẳng gì tiền x chia cái ta room lại những dự mà này pi bộ bảy lứa x bộ ở rưỡi này bốn độ và mùi lứa x bộ ở mùi lứa x cái này rồi hai dương mưa phía dương phía bảy dương miệng được cái này cứ miệng được cái này dương sầm rùi chào màu dương sầm rùi chào hai dương hai dương kịch với máu này chẳng limit dương khách tập bộ non chẳng bây giờ nó mà xôn về dân chú châu tới bây giờ nó mà xôn tại về chú châu tới kìm ôi chú châu tới là non nông cao thua lùm hẳn dân kết được không ra cài hãy kết tại hãy dân chú lấy châu màu người đấy là ọc nè ở miền chùa non châu không lùm hẳn chân thua mong cái này ọc nè kìm ôi thua tê người đấy chẳng hạn ý bây giờ nó mà xôn bây giờ nó mà xôn đọc là mùi lừa nó có xôn hơi mùi lừa nó có xóa xôn này lại nhìn đấy chẳng dựng bàn trầm lại dưới khơi đọc bây là lớn pi bốc rư này bùn hay rư này bùn trên rư máu bán pi chẳng pi bốc pi điện pi bốc pi bán bùn phải bài dừng như thế chẳng đọc bay này lớn bùn chữ ba này dừng bán đọc bay lớn pi bốc pi hay pi bốc pi tới dừng bán bùn hay dừng xâm rô máu dừng xâm rô đồng pi tới khơi bùn lớn pi xâm lại trong cầu dừng được bao nhiêu chụp limit nè chẳng dùng như bàn to limit tiết limit thì bùn dừng cái limit này cái này kíp bột ở bùn x cà rế bột mũi đỏ ở x bột pì chấn limit đi về riêng bột ở nón đỏ nần
រៀងមិនកំណត់អញ្ចឹងដើម្បីដោះស្រាយលីមីតដែលមានរៀងបូកអនន្តដកអនន្តទីជំហានទី1យើងត្រូវគុណកន្សោមឆ្លាស់ឬកន្សោមបំពេញភាគយកនិងភាគបែងរួចហើយទាញ the grade ដែលខ្ពស់ជាងគេរវាងភាគយកនិងភាគបែងជាភពគុណកតាជំហានទី2សម្រួលភាគយកនិងភាគបែងជាកតារួមជំហានទី3គណនាប្រភេទនៃលីមីតថ្មីឃើញទេមានតែ3ជំហានហ្នឹងឯងអ្នកទាំងអស់គ្នាអញ្ចឹងតោះអញ្ចឹងស្មើអញ្ចឹងយើងសារតែ the grade ទី3យើងត្រូវគុណនឹងកន្សោមបំពេញអញ្ចឹងយើងមានតួ a ដក b អញ្ចឹងទៅខ្វះ a ការ៉េបូកឲ្យ a b បូក b ការ៉េនេះឃើញទេអញ្ចឹងវាបានអូគីវិញអញ្ចឹងស្មើលីមីត x កាត់រោបបូកអនន្តនៃរឺទី3នៃ x គីបបូក 4x ការ៉េបូក1អូគីបដកឲ្យ x ដក 2o គីបឃើញទេអានឹងចូលរូបមួយ a គីបដក b គីបអញ្ចឹងបើយើងមិញយើងនេះយើងគុណភាគយកយើងប៉ុណ្ណឹងឯងគុណភាគនឹងគុណភាគយើងប៉ុណ្ណឹងយើងត្រូវចែកនឹងប៉ុណ្ណឹងវិញពេលយើងគុណនឹងប៉ុណ្ណឹងគឺបានប៉ុណ្ណឹងនឹងបានភាគយកយើងប៉ុណ្ណឹងវិញនេះឃើញទេប៉ុណ្ណឹងវាចូលរូបមួយ a គីបដក b គីបហ៎អញ្ចឹងវាស្មើយើងមិញយើងមានទូខាងលើយើងមាន a ដក b a យើងគឺឫសទី3នៃ x គីបបូក 4x ការ៉េបូក1ចំណែក b យើងគឺពេលយើងទាញសញ្ញាដកជាកតាទៅបាន x ដក2អាហ្នឹង b យើងឯទូ b យើងឃើញទេអញ្ចឹងយើងបាននេះអញ្ចឹងយើងបាន a ការ៉េឬទី3នៃ x គីបបូក 4x ការ៉េបូក1 o ការ៉េបូកឲ្យ x ដក2កតាឬទី3នៃx គីបបូក 4x ការ៉េបូក1ឃើញទេបូក1បូកឲ្យ x ដក 2o ការ៉េអានទូ b យើងឃើញអានេះ a យើងនេះ b ឃើញទេរួចហើយយើងមើលទៀតបន្តនេះយើងចេញពីរឹសមកបាន 3x គីបបូក 4x ការ៉េបូក1ហើយនេះយើងប្រើរូបមន្ត a ដក bo គីបអញ្ចឹងអ្នកទាំងអស់គ្នាមានចាំរូបមន្ត a ដក bo គីបទេវាស្មើអីគេវាស្មើ a គីបដកឲ្យ3ដង a ការ៉េ b បូកឲ្យ3ដង a b ការ៉េហើយដកឲ្យ b គីបមើលទេរូបមន្តយើងអញ្ចឹងតួ a យើងគឺ x ចំណែក b យើងគឺ2ឃើញទេរូបមន្តយើងអញ្ចឹងយើងបានមកនេះយើងបានលីមីត x កាត់រោបូកអនន្តនៃអានេះយើងចេញវិរិយបាន x គីបបូក 4x ការ៉េបូក1ត្រដែរទេចំណែកអានេះយើងចេញយើងប្រើមុន a ដក b អូគីបទេបាន x គីបដកឲ្យ3អញ្ចឹង3ដក a ការ៉េ b អញ្ចឹងដកមកអញ្ចឹង a យើងគឺ x ការ៉េអញ្ចឹង a ការ៉េគឺ x ការ៉េដកឲ្យ3ដង a 3ដង a ការ៉េ b អញ្ចឹង b យើងគឺ2ឃើញទេ b យើងគឺ2អញ្ចឹងបើ b យើង2យើង2គុណនឹង3បាន6ហើយរូបមន្តយើងគឺដកអញ្ចឹងដក 6x ការ៉េអញ្ចឹងបូកឲ្យ3ដង a b ការ៉េអញ្ចឹង b ការ៉េយើងគឺ2 2ការ៉េស្មើ4 4គុណនឹង3បាន12a យើងគឺ x អញ្ចឹងបាន 12x ដកឲ្យ b គីបយើងគឺ2 o គីបស្មើ8ឃើញទេរួចហើយយើងគុណសញ្ញាដកចូលហើយមកនេះយើងបានចំណែកភាគបាយយើងទាញវាអញ្ចឹងដោយសារនេះ o គីបឃើញទេអញ្ចឹងយើងទាញ x ស្មើគុណ3ចេញទៅបាន1បូកឲ្យ4នៅលើ x បូកឲ្យ1លើ x ការ៉េអញ្ចឹងប
រួចហើយអា x ស្គាល់3អូការ៉េទៀតបាន x ស្គាល់6យើងប្រាច់វាចេញមកតារបស់វាមកអញ្ចឹងយើងទៅសល់ទូទី1យើងទៅសល់1បូកឲ្យ4លើ x បូកឲ្យ1លើ x ការ៉េអូការ៉េហ្មងយល់ទេព្រោះនេះយើងប្រាច់ជាអូការ៉េទៀតបាន x ស្គាល់6ហើយ x ស្គាល់6យើងចេញពីរឹសមកបាន x ស្គាល់2យល់ទេចំណែកអានេះយើងទាញ x ក៏បានដែរយើងទាញ x ចេញមកបាន1ដកឲ្យ2លើ x ក៏បានអាហ្នឹងណាក៏បានដែរចំណែកនេះយើងទាញ x គីបដូចទូទី1យើងនេះទូអាហ្នឹងយ៉ាងអញ្ចឹងទាញ x គីបទៅបាន1បូកឲ្យ4លើ x បូកឲ្យ1លើ x ការ៉េហើយចំណែកទូ b ការ៉េយើងនឹងយើងមិនឲ្យតាំងជា b ការ៉េយើងគឺ x ដក2នេះយើងត្រូវទាញ x ចេញពេលទាញ x ចេញទៅអូការ៉េនេះអូការ៉េយើងចង់ផ្ដាច់វាចេញបាន x ការ៉េឃើញទេ x ការ៉េដកឲ្យ1លើ2អូការ៉េនេះកន្លែងហ្នឹងរួចហើយយើងមើលនេះអញ្ចឹងដោយសារនេះយើងចេញបាន x ការ៉េកន្លែងទូកទួយយើងតម្លាក្តារយើងយើងចេញមកបាន x អានេះយើងទាញមកបាន x ទៀតបាន x ការ៉េដែរអានេះយើងចេញមកបាន x ការ៉េអញ្ចឹងយើងទាញ x ការ៉េជាកតាចំណែកនេះយើងធ្វើមកទីមកយើងគូសសញ្ញាចូលមកចានេះបានបូក 3x គីបដក 3x គីបដាច់ចានេះយើងគូសនោះបានបូក 6x ការ៉េបូក 4x ការ៉េបានបូក 10x ការ៉េចានេះយើងគូសមកបានដក12ដក 12x ការ៉េចំណែកនេះចំណែកនេះយើងគូសចូលមកគូសទៅបានដក 12x ការ៉េនេះនេះដកគូសបូកបានដក 12x ដក 12x កន្លែងហ្នឹងណាបាទនេះយើងគុណចូលមកអញ្ចឹងដកគុណនឹងបូកបានដក 12x ហើយដកគុណនឹងដកបានបូក8បូក8បូក1បានបូក9នេះយើងធ្វើក្រៅមកនេះយើងប្របាយយើងទិញ x ការ៉េជាផលគកតានេះយើងបាននេះអញ្ចឹងទិញ x ការ៉េជាផលគកតាយើងបានប៉ុណ្ណឹងចំណែកភាគយកយើងនឹងធ្វើមកទីទៅបាន10x ការ៉េដក 12x បូក9យើងធ្វើមកទីខាងលើមិនដូចមិនអញ្ចឹងចំណែកប្របាយយើងដឹងថាវាមាន x ការ៉េនេះមកដុំប៉ុណ្ណឹងនេះមកប៉ុណ្ណឹងក៏វាមានកតា x ការ៉េមកដុំនេះក៏កតានឹងទូកតានឹងក៏បាន x ការ៉េហើយនេះក៏បាន x ការ៉េអញ្ចឹងយើងទិញ x ការ៉េជាកតាឃើញទេទិញ x ការ៉េជាកតាយើងបានប៉ុណ្ណឹងរួចហើយភាគយកយើងក៏មាន x ការ៉េដែរអញ្ចឹងយើងទិញ x ការ៉េឲ្យមកនេះយើងបាននេះទិញ x ការ៉េជាកតាដែរបាន10ដកភាគយកយើងស្មើលីមីត x ក្រោបបូកអនន្តនៃ x ការ៉េកតា10ដកឲ្យ12លើ x បូកឲ្យ9លើ x ការ៉េអញ្ចឹងអំណាចឲ្យប្របាយយើងគឺ x ការ៉េយើងទាញស្រាប់ហើយរួចហើយយើងសម្រួល x ការ៉េចោលមកហើយយើងមើលទៅអស់គ្នាទៀតអានេះអញ្ចឹងពេល limit ខត្តរបូកអនន្តអញ្ចឹង12លើ x វាស្មើលើអនន្តអញ្ចឹងស្មើ0អានេះក៏ស្មើ0 9លើ x ការ៉េស្មើ0 4លើ x ក៏ស្មើ0 1លើ x ការ៉េស្មើ0យល់ទេ1លើ x ការ៉េស្មើ0នេះក៏ចឹងដែរ2លើ x ក៏ស្មើ0អានេះក៏0 4លើ x ស្មើ0 1លើ x ការ៉េស្មើ0 2លើ x ក៏ស្មើ0ដែរអញ្ចឹងយើងទៅសល់នេះអញ្ចឹងយើងទៅសល់ទី1ទៅសល់រឹស1អូការ៉េរឹស1អូការ៉េបាន1តែនេះយើងមកបាន1ហើយរឹស1រឹសអានឹងរឹសទី3នៃ1ហ្នឹងវាបាន1ត្រាទេ1គុណ1បាន1អានឹងក៏1ដែររឹសទី3ដែរបងប្អូនមិញហើយនេះក៏ចឹងដែរចឹង1ការ៉េស្មើ1ត្រាអញ្ចឹងយើងបាននេះ1បូក1បូក1 3ដងអញ្ចឹងយើងបាន1បូក1បូក1ចំនួន1យើងគឺមាន3ដងវាបូកចូលគ្នាអ្នកគ្នាចំណែកភាគយកយើងអានេះ0 0នៅសល់តែ10តែអញ្ចឹងយើងបាននេះអញ្ចឹងយើងបាន10នៅលើ1បូក1បូក1អញ្ច
ចឹងយើងចម្លើយចុងក្រោយបាន10លើ3លីមីតទី4យើងចំណែកឯចំពោះលីមីតទី5លីមីតទី5 x កាត់ត្រប់បូកអណន ln 2x បូក1ដល់ឲ្យ ln នៃ x បូក2បូក2ឃើញទេចឹងតែបងប្អូនគ្នាមិនចាំទេពេលយើងជួសចូលទៅលីមីតនឹងរៀងឲ្យគេរៀងបូកអណន ដល់អណនដូចគ្នាចឹងយើងមិនចាំលក្ខណៈផលដកនឹងផលផលដក ln និងផលបូក ln ដែរបងប្អូនគ្នាផលផលដក ln វាស្មើផលចាច់ ln ចំណែកឯផលគុណ ln វាស្មើផលបូក ln ឃើញទេឬក៏ហៅផលបូកស្មើផលគុណ ln យើងចាំលក្ខណៈរូបមុន2ផងបងប្អូនគ្នាចឹងនេះដោយសារតែយើងមើលនេះអានេះគឺជាផលដក ln ចឹងវាត្រូវស្មើផលចាច់ ln យើងបាននេះយើងបានស្មើលីមីត x កត្រប់បក ln ln នៃ 2x + 1នៅលើ x + 2រួចហើយយើងទី x ជាកតាមកឃើញទេតែភាគយើងទី x ជាកតាភាគបាយយើងក៏ទី x ជាកតាដែរអញ្ចឹងយើងទាញបានទៅយើងបាននេះទី x ជាកតាទៅបាន2បូកឲ្យ1លើ x x កតា1បូកឲ្យ2លើ x រួចហើយសម្រួល x ចោលទៅហើយ1លើ x វាស្មើ1លើ ln 1លើ ln ស្មើ0 2លើ ln ក៏ស្មើ0ដែរអញ្ចឹងយើងទៅសល់ ln 2ចម្លើយយើងនេះចឹងលីមីតទី5យើងចម្លើយឃើញ ln 2អ្នកនរគ្នាចំណែកឯលីមីតចំណែកឯលំហាត់បន្តទៀតនេះចឹងលំហាត់ទី6ដល់លំហាត់ទី10ទុកប្រតិបត្តិសម្រាប់បងប្អូនទី12ដល់ស្រ័យហើយសូមអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយជូនពរបងប្អូនទាំងអស់គ្នាប្រឡងជាប់ទី12ហើយកុំភ្លេចជួយចុច Subscribe ឲ្យបងផងហើយសូមអរគុណហើយចំណែកឯលំហាត់ទី6ដល់10នេះបងប្រាប់ចម្លើយដល់អ្នកទាំងអស់គ្នានេះអញ្ចឹងលំហាត់ទី6ដល់ទី10នេះចម្លើយទី6ឃើញដកលន4ចម្លើយទី7ឃើញ1ចម្លើយទី8ឃើញ4ចម្លើយទី9ឃើញ8ចម្លើយទី10ឃើញ3អ្នកទាំងអស់គ្នានេះចម្លើយទី10ឃើញ3ហើយសូមកូនអរគុណបងប្អូននិងបងប្អូនទាំងឡាយដែលតាមដានវីដេអូរបស់ខ្ញុំហើយជូនពរបងប្អូនទាំងអស់គ្នាឲ្យប្រឡងជួបទី12ឆ្នាំនេះសូមអរគុណហើយជូនពរបងប្អូនទាំងអស់គ្នាដែលប្រឡងជួបដែរសូមអរគុណហើយរង់ចាំនៅវីដេអូក្រោយៗទៀតបងនឹងធ្វើឲ្យលំហាត់សូមចុច Subscribe Like សញ្ញារូបកណ្ដឹងនិង Share ដើម្បីទទួលបានវីដេអូថ្មីទៀតសូមអរគុណ។